ស្តីបងប្អូនខ្ញុំកំពុងតែនៅតាមផ្លូវនៅខេត្តកណ្ដាលខាងអ្នកលឿងពួកយើងនាំបងប្អូនមកមើលទេសភាពនៅតាមដងផ្លូវទៅអ្នកលឿងណាស្រស់ស្អាតកញ៉េណែទេសភាពស្រស់ស្អាតស្ពានណាបងប្អូនមើលណែមានឡានគេធ្វើដំណើរទៅមកផ្លូវធំល្អដែរទេសភាពនៅតាមដងផ្លូវនេះឃើញទេនៅដីចំការគេធំធំណាចាសូមតាមដានទាំងអស់គ្នាសួស្តីបើបានមកតាមផ្លូវនេះកុំភ្លេចចូលថតលេងផងបងប្អូនណែទេសភាពនៅលើស្ពានតាមជនបទស្រុកស្រែមានសម្រស់ស្រស់ស្អាតនេះមិត្តភ័ក្តិឬបងប្អូនដែលរួមដំណើរជាមួយគ្នាទៀតយើងបែកគ្នាទៅផ្ទះរៀងខ្លួនហើយពួកយើងធ្វើដំណើរជាមួយគ្នាឥឡូវយើងកំពុងតែឈប់នៅតាមផ្លូវថតរូបលេងអញ្ចឹងទេសភាពនៅតាមដងផ្លូវនេះទីច្រឡំទៅស្រុកគេហ៎បងប្អូនទីតាំងដែលខ្ញុំចូលនេះគឺភូមិសំរោងធំឃុំកគីធំស្រុកលើកដែកខេត្តកណ្ដាលឈប់សម្រាប់នៅកន្លែងហ្នឹងថតរូបលេងហើយនៅតាមផ្លូវនេះអត់ស្ងាត់ទេបងប្អូនណែអ្នកធ្វើដំណើរទៅមកច្រើនសូមអរគុណអញ្ចឹងសូមតាមដានជាមួយវីដេអូខ្ញុំពេលក្រោយៗទៀតយើងនឹងថតឃ្លីបខ្លីៗទេសភាពប្លែកៗស្អាតៗបន្តអរគុណជម្រាបលា។